Channel Sun KX Zoom ជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានប្រវត្តិសាស្ត្របើកូនខ្មែរមិនបានដឹងទេគឺចប់ហើយជីវប្រវត្តិរបស់ព្រះបាទជ័យវរ្ម័នទី7មានដំណើរដើមតោងយ៉ាងណាសូមទស្សនាវីដេអូរបស់ខ្ញុំបានដូចតទៅព្រះរាជវង្សនិងជីវប្រវត្តិរបស់ព្រះបាទជ័យវរ្ម័នទី7យើងស្គាល់បានមួយភាគធំដោយសារលើសិលាចារឹកនៅប្រាសាទជ្រុងក្នុងរង្វង់នគរធំសិលាចារឹកនៅប្រាសាទបន្ទាយឆ្មារក្នុងខេត្តបាត់ដំបងសិលាចារឹកនៅប្រាសាទបាយ័ននៅប្រាសាទតាព្រំនិងជាពិសេសដោយសារសិលាចារឹកនៅប្រាសាទភិមានអាកាសដែលចងក្រងនិពន្ធតាក់តែងឡើងជាកំណាប់កាប់ខ្លួនដោយព្រះអង្គមហេសីរបស់ព្រះបាទជ័យវរ្ម័នទី7ព្រះនាងឥន្ទ្រទេវីព្រះរាជវង្សបើតាមការសិក្សាស្រាវជ្រាវរបស់លោកស្ទួរស្នរសឺដេសព្រះបាទជ័យវរ្ម័នទី7ប្រហែលជាប្រសូតយ៉ាងយូរណាស់ក្នុងគ្រិស្តសករាជ1125ព្រះមាតាព្រះអង្គព្រះនាមជ័យរាជចូដាមមណីព្រះបិតាព្រះអង្គព្រះនាមធរណីត្រវរ្ម័នទី2ដែលសោយរាជបន្ទាប់ពីព្រះបាទសូរិយវរ្ម័នទី2ព្រះអង្គត្រូវជាចៅមីងរបស់ព្រះបាទជ័យវរ្ម័នទី6និងត្រូវជាក្មួយព្រះបាទសូរិយវរ្ម័នទី2ដូច្នេះយើងឃើញថាតាមរយៈម្ដាយព្រះអង្គជាប់ចុះមកពីព្រះរាជវង្សព្រះមហាក្សត្រខ្មែរចំនួនមុនមហានគរឬមុនអង្គរឬក្នុងសម័យនគរហ្វូណនចេនឡាហើយតាមខ្សែស្រឡាយព្រះរាជវង្សឪពុកព្រះអង្គចុះមកពីព្រះនន្ទៈគិវង្សមហេធរបុរៈយុវភាពតាមរយៈសិលាចារឹកដែលយើងបានដឹងថាកាលបិតាព្រះអង្គធរណវរ្ម័នទី2នៅសោយរាជជាព្រះមហាក្សត្រកម្ពុជាព្រះបាទជ័យវរ្ម័នទី7បានទទួលតំណែងជាមេទ័ពធំកំពូលដឹកនាំកងពលសេនាខ្មែរទៅធ្វើសង្គ្រាមតទល់នឹងនគរចាំចម្ប៉ាកាលនោះព្រះអង្គមានព្រះជន្ម25វស្សាបើតាមសិលាចារឹកយើងអាចស្មានថាកាលនោះព្រះអង្គមានមហេសីរួចស្រេចទៅហើយព្រះនាមរបស់ព្រះនាងគឺជ័យរាជាទេវីជាមួយនឹងព្រះនាងប្រហែលជាក្នុងគ្រិស្តសករាជ1145ព្រះអង្គបានមានព្រះរាជបុត្រមួយអង្គព្រះនាមស្រីឥន្ទ្រកុមារព្រះបាទជ័យវរ្ម័នទី7ព្រះអង្គត្រូវបែកព្រាត់ប្រាស់ពីប្រពន្ធកូនដោយក្តីវិយោគអួលណែនចុកចាប់រៀងរាល់ថ្ងៃពុំដែលមានលះហើយលះហើយឡើយទុកសោកសង្រេងឈឺខ្លោចផ្សារីងរៃដោយការព្រាត់ប្រាស់នេះត្រូវបានព្រះនាងឥន្ទ្រទេវីជាបងស្រីបង្កើតរបស់មហេសីព្រះអង្គសរសេរចាវិញចងជាភួងកំណាប់លើផ្ទាំងសាលាប្រាសាទវិមានអាកាសព្រះនាងឥន្ទ្រទេវីបានរៀបរាប់អត្ថាធិប្បាយថាព្រះមហេសីព្រះបាទជ័យវរ្ម័នទី7ព្រះនាងជ័យរាជាទេវីប្រៀបបានទៅជាព្រះនាងសេតាដែលកំពុងតែព្រាត់ពីស្វាមីគឺព្រះរាមព្រះរាមគឺជាព្រះបាទជ័យវរ្ម័នទី7ឯស្ដេចចាមប្រៀបបានទៅនឹងក្រុងរៀបនៅពេលដែលព្រះស្វាមីយាងចេញទៅធ្វើសង្គ្រាមនឹងខ្មាំងព្រះនាង
ជ័យរាជាទេវីបានចូលកាន់សិលកាន់ប្រណមគោរពទៅតាមក្បួនខ្នាតប្រពៃណីមិនហ៊ានធ្វេសប្រហែសសោះឡើយព្រះនាងតែងតែខំសិក្សាស្វាធ្យាយធម៌បួងសួងបន់ស្រន់សូមឲ្យព្រះស្វាមីបានជួបតែសេចក្តីសុខនិងជ័យជំនះឈ្នះលើសត្រូវព្រះនាងមានរូបរាងកាយស្គាំងស្គមហើយមិនយកចិត្តទុកដាក់និងសក់ព្រះនាងឡើយកាលណាបើនឹកឃើញទៅដល់ព្រះស្វាមីម្ដងព្រះនាងតែងតែឈឺចុកចាប់ពើតក្នុងទ្រូងតែការឈឺចុកចាប់នេះបានធ្វើឲ្យព្រះនាងសប្បាយរំសាយទុកទៅវិញព្រោះនាងជ័យរាជាទេវីនៅស្មោះត្រង់រងចាំការវិលត្រឡប់របស់ព្រះរាជជ័យរវ័នទី7ជានិច្ចជីវិតតស៊ូព្យាយាមរងចាំនៅគ្រិស្តសករាជ1160ព្រះបាទជ័យរវ័នទី7កំពុងតែធ្វើចម្បាំងប្រយុទ្ធជាមួយកងទ័ពនគរចាំប៉ានៅមុខក្រុងពិជ័យគ្រានោះព្រះអង្គបានទទួលដំណឹងថាព្រះបិតាព្រះអង្គចូលទីវង្គត់ហើយព្រះបាទជ័យរវ័នទី2បានឡើងសោយរាជជំនួសនៅចំពោះមុខស្ថានភាពផ្លាស់ប្ដូរនេះព្រះអង្គពុំបានផ្លាស់ប្ដូរចិត្តគំនិតអ្វីទាំងអស់ព្រោះព្រះអង្គនៅតែបន្តធ្វើសង្គ្រាមវាយប្រហារនគរចាមហើយគោរពស្មោះស្ម័គ្របម្រើព្រះមហាក្សត្រថ្មីដោយគ្មានវិច្វេនៅពេលដែលព្រះអង្គទទួលដំណឹងថានៅព្រះរាជធានីមានមន្ត្រីក្បត់ចង់ធ្វើឃាតព្រះមហាក្សត្រព្រះអង្គបានធ្វើដំណើរយាងចូលមកនគរវិញដើម្បីជួយការពារជ្រុំជ្រែងព្រះរាជាតែព្រះអង្គមកដល់យឺតពេលហើយសោកនាដកម្មបានកន្លងពោះផុតរួចជាស្រេចបាត់ទៅហើយព្រះបាទយសោវរ្ម័នទី2ត្រូវគេធ្វើឃាតហើយព្រះរាជបុត្រព្រះអង្គព្រះស្រីឥន្ទ្រកុមារក៏ប្រហែលជាអស់សង្ខារក្នុងសម័យជាមួយគ្នានោះដែរក្នុងគ្រិស្តសករាជ1165បើតាមសិលាចារឹកប្រាសាទបន្ទាយឆ្មារស្ដេចថ្មីព្រះបាទត្រីសុវណ្ណអាទិត្យបានរៀបចំធ្វើពិធីព្រះរាជអភិសេកហើយប្រកាសតាំងខ្លួនជាព្រះមហាក្សត្រនគរកម្ពុជាកាលនោះព្រះបាទជ័យវរ្ម័នទី7ព្រះអង្គមិនបានកេណ្ឌទ័ពចេញទៅធ្វើសង្គ្រាមតាំងរៀងជួលនឹងស្ដេចជ័យរាជដើម្បីដណ្ដើមយករាជបល្ល័ង្កមកវិញទេព្រះអង្គនឹងនៅស្ងៀមមិនបណ្ដែតបណ្ដោយចិត្តគំនិតអារម្មណ៍ឲ្យផ្លាស់ប្ដូរហក់លោតទៅតាមមនោសញ្ចេតនាភ្លើងកំហឹងនឹងការប្រមាថឆេវឆាវនឹងការលោភលន់ខ្វះពិចារណាឡើយព្រះអង្គបានសម្របនៅប្រាសាទព្រះខ័នក្នុងខេត្តកំពង់ស្វាយយកពេលស្មឹងស្មាតត្រិះរិះស្រាវជ្រាវសិក្សាពិចារណាផ្លូវចម្រើនរងចាំឱកាសល្អដើម្បីដាក់ខ្លួនចូលបម្រើជាតិលទ្ធផលនៃការតស៊ូព្រះបាទជ័យរ៉ម៉ាន់ទី7ព្រះអង្គរងចាំអស់រយៈពេល17ឆ្នាំគ្រិស្តសករាជ1160ដល់1177ទើបឱកាសល្អបានមកដល់ព្រឹត្តិការណ៍នគរចម្ប៉ាវាយប្រហារចូលលុកប្រទេសកម្ពុជានិងការអស់ព្រះជន្មរបស់ព្រះមហាក្សត្រជ័យរាជបានរញច្រានជំរុញឲ្យព្រះអង្គចេញមុខបង្កបង្កើនចលនាតស៊ូរំដោះជាតិព្រះអង្គដឹកនាំការតស៊ូប្រឆាំងនឹងអាណានិគមចម្ប៉ាអស់រយៈពេល4ឆ្នាំទើបបានទទួលលទ្ធផលល្អនៅគ្រិស្តសករាជ1181ដែលព្រះអង្គបានរំដោះជាតិមាតុភូមិពីកណ្ដាប់ដៃចាមព្រះអង្គបានប្រកាសជាព្រះមហាក្សត្រនគរកម្ពុជាហើយទទួលព្រះ
រាជាពិសេសក្នុងឆ្នាំដដែលកាលនោះតាមការប៉ាន់ស្មានព្រះបាទជ័យវរ្ម័នទី7បានមានប្រជជនប្រហែលជាជាង50វស្សាចំណែកខាងព្រះអគ្គមហេសីជ័យរាជទេវីវិញដើម្បីជាការអបអរអគុណដល់គុណបុណ្យបារមីព្រះរតនត្រ័យដែលបានជួយព្រះនាងតាមការបន់ស្រន់បួងសួងព្រះរាជាទេពីបានធ្វើបុណ្យចៃទានអំណោយគ្រប់បែបយ៉ាងដល់វត្តអារាមនិងប្រជានុរាស្ត្រក្រោយដែលព្រះអគ្គមហេសីជ័យរាជទេវីចូលទិវង្គតព្រះនាងឥន្ទ្រទេវីជាបងត្រូវបានព្រះរាជាជ័យវរ្ម័នទី7បានអភិសេកតែងតាំងជាព្រះអគ្គមហេសីព្រះនាងជាស្ត្រីម្នាក់ដែលមានវិជ្ជាខ្ពង់ខ្ពស់មានប្រាជ្ញាភ្លឺថ្លាមោះមុតឆ្លាតវៃពូកែល្បីល្បាញខាងវិជ្ជាអសរសាស្ត្រមានធម៌មេត្តាសន្តោសហើយគោរពបូជាព្រះពុទ្ធសាសនាព្រះនាងជ័យរាជទេវីនិងព្រះនាងឥន្ទ្រទេវីដែលជាមហេសីរបស់ព្រះបាទជ័យវរ្ម័នទី7សុទ្ធតែធ្លាប់ជួយផ្ដល់យោបល់តូចធំដល់ព្រះស្វាមីតាមព្រះពុទ្ធអវ័នព្រះបាទជ័យវរ្ម័នទី7ព្រះមហាក្សត្រខ្មែរព្រះអង្គគោរពបូជានិងមានជំនឿទៅលើព្រះពុទ្ធសាសនាផ្នែកមហាយានព្រះរាជបុត្រព្រះអង្គជាច្រើនសុទ្ធតែមានជំនឿជឿនឹងធ្វើសក្ការៈបូជាថ្វាយចំពោះព្រះពុទ្ធសាសនាបុត្រព្រះអង្គព្រះនាមតំមលិតតៈបានបូជាព្រះសង្ឃឲ្យទៅបន្តការសិក្សានៅកោះសេរីលង្កាបុត្រមួយទៀតព្រះអង្គវិរៈកុមារដែលបាននិពន្ធចារអត្ថបទមួយយ៉ាងល្អវែកញែកអត្ថាធិប្បាយពីព្រះពុទ្ធសាសនាលើផ្ទាំងថ្មនៅប្រាសាទព្រះខ័នកិត្យានុភាពព្រះបាទជ័យវរ្ម័នទី7ដោយសារការតស៊ូព្យាយាមព្រះអង្គបានទទួលជោគជ័យដែលគេអាចចាត់ទុកថាជាជោគជ័យផ្ទាល់ខ្លួនតែព្រះអង្គបានយកជោគជ័យនេះឥទ្ធិពលអំណាចការចេះដឹងការពិសោធន៍និងប្រាជ្ញាភ្លឺថ្លាឆ្លាតវាងវៃរបស់ព្រះអង្គមកកសាងប្រទេសជាតិផ្ដល់នូវសេចក្តីសុខក្សេមក្សាន្តសន្តិភាពចម្រើនលូតលាស់ដល់ប្រជានុរាស្ត្រដោយគ្មានរើសអើងវណ្ណៈការកសាងរបស់ព្រះអង្គមិនមែនតែប្រាង្គប្រាសាទធំស្កឹមស្កៃទេព្រះអង្គបានកសាងទំនុកបម្រុងសាសនាក៏ដូចជាក្នុងផ្នែកសង្គមជាតិដែរក្នុងរាជកាលព្រះអង្គនគរចម្ប៉ាបានក្លាយទៅជាខេត្តខណ្ឌខ្មែរទឹកដីខ្មែរក៏បានលាតសន្ធឹងធំវែងឆ្ងាយជាមហាអំណាចមួយយ៉ាងធំដែរនៅក្នុងអាស៊ីអាគ្នេយ៍ចក្រភពខ្មែរក្នុងរាជកាលព្រះបាទជ័យវរ្ម័នទី7មានកម្ពុជាចម្ប៉ាបច្ចុប្បន្នឡាវសៀមនិងទឹកដីមួយភាគធំនៃប្រទេសភូមានិងម៉ាឡេស៊ីព្រះមហាក្សត្រខ្មែរព្រះបាទជ័យវរ្ម័នទី7ព្រះអង្គបានចូលទិវង្គតនៅក្នុងគ្រិស្តសករាជ1202សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា